ប្រធានសហព័ន្ធសហភាពពាណិជ្ជកម្មជប៉ុនប្រតិភូធុរកិច្ចនៃប្រទេសជប៉ុនដឹកនាំដោយលោកយូនីកូរ៉ាហីរ៉ូម៉ាហ្សាប្រធានសហព័ន្ធសហភាពពាណិជ្ជកម្មជប៉ុនប្រតិភូធុរកិច្ចនៃប្រទេសជប៉ុនដឹកនាំដោយលោកយូនីកូរ៉ាបានចូលរួមរំលែកនៅមរណៈទុក្ខជាមួយរដ្ឋាភិបាលនិងប្រជាជនកម្ពុជាចំពោះការយាងសោតទីវង្គតរបស់សម្តេចព្រះមហាវីរក្សត្រ នឹងបានសម្បងសួងឲ្យព្រះវិញ្ញាណក្ខន្ធរបស់សម្តេចព្រះមហាវីរក្សត្របានយាងទៅកាន់ព្រះបរមសពជាមួយនេះលោកយូនីកូរ៉ាក៏បានគោរពជំរាបជូនសម្តេចថាប្រតិភូរបស់លោកទាំងមូលគឺចង់សហការជាមួយនឹងកម្ពុជាជាពិសេសទៅលើបញ្ហាប្រជាកម្មនិងវិនិយោគនិងសហប្រតិបត្តិការលើផ្នែកហេដ្ឋារចនាសម្ព័ន្ធស្រួលបរិយាកាសវិនិយោគនៅក្នុងព្រះរាជាណាចក្រកម្ពុជា ដើម្បីតេទៀងអ្នកវិនិយោគអន្តរជាតិជប៉ុនឲ្យមកកម្ពុជាឲ្យបានកាន់តែច្រើនឡើងតេតងទៅនឹងបញ្ហាហេដ្ឋារចនាសម្ព័ន្ធក៏បានជម្រាបជូនសម្តេចនាយករដ្ឋមន្ត្រីអំពីសារៈសំខាន់លើបញ្ហាហេដ្ឋារចនាសម្ព័ន្ធទាំងផ្នែកទុននិងផ្នែករឹងពីព្រោះថាអាស៊ានទាំងមូលនឹងត្រូវបង្កើតទៅជាសហគមន៍នៅឆ្នាំ2015ឆ្នាំខាងមុខនេះដូច្នេះកត្តាហេដ្ឋារចនាសម្ព័ន្ធគឺជាបញ្ហាសំខាន់ដូច្នេះនៅក្នុងលេខនេះ ប្រតិភូរបស់លោកគឺចង់ចូលរួមជាមួយនរីរដ្ឋាភិបាលកម្ពុជានៅវិស័យហេដ្ឋារចនាសម្ព័ន្ធវិស័យអកិសនីប្រព័ន្ធធារាសាស្ត្រនិងកំពង់ផែជាដើមទន្ទឹមនេះនៅមានប្រតិភូចំនួន3ទៀតដែលចង់ចូលរួមជាមួយនរីរដ្ឋាភិបាលនិងវិស័យឯកជនជាពិសេសទី1គឺវិស័យថាមពលនិងធនធានរ៉ែទី2វិស័យហេដ្ឋារចនាសម្ព័ន្ធទាំងផ្នែកទុននិងផ្នែករឹងទី3វិស័យធនធានគី តាមនាមឲ្យធនធានគីលោកក៏បានជម្រាបជូនសម្តេចនាយករដ្ឋមន្ត្រីថាក្រុមហ៊ុនរបស់លោកចង់ចូលរួមចំណែកជាមួយនឹងធនធានគីជាតិកម្ពុជាដើម្បីធ្វើយ៉ាងណាឲ្យវិស័យធនធានគីបានល្អកាន់តែប្រសើរជំនឿទុកចិត្តដល់អ្នកវិនិយោគបរទេសមកកាន់កម្ពុជានៅក្នុងនេះលោកក៏បានស្នើសុំសម្តេចនាយករដ្ឋមន្ត្រីមេត្តាពិចារណាបន្ធូរបន្ថយសម្រាប់ធនធានគីបរទេសចូលរួមចំណែកនៅក្នុងវិស័យធនធានគីនៅកម្ពុជា ជាការឆ្លើយតបសម្តេចនាយករដ្ឋមន្ត្រីបានថ្លែងអំណរគុណចំពោះការចូលរួមរំលែកមរណៈទុក្ខជាមួយរដ្ឋាភិបាលនិងប្រជាជនកម្ពុជាចំពោះការយាងចូលទីវង្គតរបស់ព្រះករណាព្រះមហាវីរក្សត្រសម្តេចបានមានប្រសាសន៍ថាសម្តេចព្រះមហាវីរក្សត្រគឺជាអ្នកបង្កើតទំនាក់ទំនងរវាងកម្ពុជានិងជប៉ុនជាយូរលង់ណាស់មកហើយសម្តេចក៏បានស្វាគមន៍ចំពោះរដ្ឋបតីនិងសំណើរបស់ប្រតិភូទាំងមូលជាមួយនេះសម្តេចបានបញ្ជាក់ថាជប៉ុនបានជួយកម្ពុជាច
ហើយសម្រាប់កម្ពុជាប៉ុណ្ណោះទេប៉ុន្តែសម្រាប់តបភ្ជាប់អាស៊ីននិងតំបន់មេគង្គផងដែរសម្ដេចបានបន្តថាអាស៊ីននឹងខ្លាយទៅជាសហគមន៍សេដ្ឋកិច្ចនៅឆ្នាំ2015ដូច្នេះហេដ្ឋារចនាសម្ព័ន្ធគឺមានសារៈសំខាន់ណាស់ហើយសម្រាប់កម្ពុជាសម្ដេចមានប្រសាសន៍ថាគឺកំពុងខិតខំរកជំនួយបន្ថែមដើម្បីតបភ្ជាប់ហេដ្ឋារចនាសម្ព័ន្ធផ្ទៃក្នុងហើយបើពុំនោះទេកម្ពុជាគឺមិនអាចតបភ្ជាប់ទៅខាងក្រៅប
รถทาวิบาลแต่มาค้างคือมันเมียนทาวิกากรุ๊ปกรอนเต้สำหรับก่อสร้างให้ทารัชนาสมปองนี่คือดำเนินอเมริกาโจร่วมปีวิสัยไอกิจุนชลิดยกอาการดูสำหรับบ้านจุบเดียบจูนอันปีวิสัยอันติพีระบอบรีรถทาวิบาลแบบป้อนแต่หนังวิสัยให้ทารัชนาสมปองมีโดยจีพลายกู้พลายได้พลายตึกกำปองแพ้พลายอากาศอากิสนีก็โดยจีประปอนสายสลบกษตรกรรมผ่องได้สำหรับบ้านกูเป็นเจ็ดท่าพลายในกัมพูชีในมีนโต้ไฮตรากาปุงริกบันไทมโดยที่ในตรากาจูลรวมปีวิสัยกระจุนได้จีกาจำบัดแปะป้อนตำแหน่งปัญหากิสนีสำหรับบ้านมีประสบฐานในปีนี้คือกำปองทัดขนมระดับปรังไฮริทนิพนธ์เป็นสับไงกำปองของว่าอากิสนีประประมาณ60เมกะวัตต์ก็ปนแต่กาตุตีจีกาประมาณในช่วงปีปอนดับบุญปัญหาของว่าขาดนิดหนึ่งตรากทอจอโดยในสำนักกบาลสมาคมจำปูปัจจัยวิจิตรไม่ระบาดญี่ปุ่นในบัตรพิซซ่าระบาดญี่ปุ่นนำไปช่วยเพื่อการวินิจฉัยในเรื่องวิสัยอากาศดีสำนักจะช่วยบัตรบันทึกทางการบุญจีมีพยาธิตากระปุ่นน่ะคือมันจังเอาเมียนอากาศดีแต่ในน้องตีกล้องหรือในดับบอลเซตเกตพิเศษคือจังเอาเมียนอากาศดีในตามที่จุดดับบอลของใดนำไปเพื่อเอาไปประชิดประโยชน์ในตามที่จุดดับบอลมีอากาศดีปราบ
សម្តេចបានស្វាគមន៍ចំពោះការវិនិយោគទាំងឡាយណាដែលពាក់ព័ន្ធទៅនឹងអគ្គិសនីពីក្រុមហ៊ុនឯកជនរបស់ជប៉ុននិងបានស្វាគមន៍ចំពោះការវិនិយោគផ្នែកបច្ចេកវិទ្យារបស់ជប៉ុនហើយធ្វើយ៉ាងណាកុំឲ្យការវិនិយោគនោះមានការបំពុលបរិស្ថានហើយពាក់ព័ន្ធទៅនឹងបរិស្ថាននេះសម្តេចបានស្វាគមន៍ចំពោះសេចក្តីថ្លែងការណ៍របស់ទីក្រុងតូក្យូដែលស្នើសុំឲ្យជប៉ុនធ្វើការសិក្សាឲ្យបានគ្រប់ជ្រុងជ្រោយនៅក្នុងតំបន់មេ
ang tu lên mekong phong dai sam dai chumriep chun tha kampuchea keu ananyat ao krom hun borote bongkat krom hun nang dak tun 100% dai khluon aing ban hai niyobai robos kampuchea keu men reu ang chompuh krom hun viniyog na muoy te krom hun na mok mun keu totu ban mun samrap pormien chi banto teatong te nang tu chpon ban bichet tha neak viniyog chpon kan ta mien chumneu tuk chet mok kan kampuchea ឯកអធិជនជប៉ុនអាដាមម៉ាសាហ្វូមីគូរេគីបានបញ្ជាក់ទៅកាន់ប្រមុខការទូតកម្ពុជាអាដាមអបានយុរដ្ឋមន្ត្រីហៅនំហុងថានៅពេលសប្តាហ៍នេះអ្នកវិនិយោគជប៉ុនកាន់តែមានទំនុកចិត្តក្នុងការមកវិនិយោគនៅកម្ពុជាអាដាមឯកអធិជនជប៉ុនប្រចាំកម្ពុជាបានថ្លែងដូចនេះនៅពេលលោកចូលជួបសម្ដែងការគូសសម្នឹងជំរាបលាអាដាមអបានយុរដ្ឋមន្ត្រីហៅនំហុងនៅពេលបញ្ចប់អាណត្តិការទូតរបស់លោក បន្ទាប់ពីកិច្ចប្រជុំត្រូវបានបិទទ្វារនោះអាដាមកុយគួងអ្នកនាំពាក្យក្រសួងការបរទេសបានថ្លែងប្រាប់អ្នកសារព័ត៌មានថាអាដាមឯកអធិជនជប៉ុនបានបញ្ជាក់ថៃឡើយនេះជប៉ុនមានជំនឿទុកចិត្តយ៉ាងខ្លាំងមកលើកម្ពុជាជាពិសេសនោះគឺកត្តាទី1បញ្ហានយោបាយល្អនិងមានបញ្ហាមួយទៀតគឺទំនាក់ទំនងរវាងប្រទេសទាំងពីរកាន់តែប្រសើរឡើងអាដាមកុយគួងបានដឹងថា ទំហំប្រតិកម្មកម្ពុជានិងជប៉ុនក្នុងរយៈពេលប្រាំមួយខែឆ្នាំ2012មានតែជាង100លានដុល្លារអាមេរិកចំណែកជំនួយឥតសំណងរបស់ជប៉ុនបានឲ្យកម្ពុជាសម្រាប់ឆ្នាំ2010ដល់ឆ្នាំ2012ជាង320លានដុល្លារហើយប្រាក់កម្ចីឆ្នាំ2010-2012ជាង130លានដុល្លារអាដាមកុយគូបន្ថែមថាទឹកប្រាក់វិនិយោគជប៉ុននៅកម្ពុជាគឺកើនឡើងជាបន្តបន្ទាប់នៅឆ្នាំ 2016តែ180លានដុល្លារឆ្នាំ2012កើនឡើងដល់218លានដុល្លារ ចំណែកអ្នកទេសចរជប៉ុនចូលមកកម្ពុជានៅឆ្នាំ 2012មានចិត្ត18000នាក់ត្រូវតែសេចក្តីជូនជាទីមេត្រីសម្រាប់ព័ត៌មានជាបន្តតទៅទៅនឹងការរកឃើញករណីទី6នៃជំងឺផ្ដាសាយបាសៃនៅលើមនុស្សនៅក្នុងព្រះរាជាណាចក្រកម្ពុជាក្នុងឆ្នាំ 2013ក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាសូមជម្រាបជូនដល់សាធារណជនបានជ្រាបថាមានករណីផ្ដាសាយបាសៃចំនួន1ករណីថ្មីទៀត ត្រូវបានអះអាងបញ្ជាក់ថាវេជ្ជមានវីរុសផ្ដាសាយបាសៃ H5N1 ក្នុងឆ្នាំ 2013ករណីទី6កើតឡើងលើកុមារីអាយុ5ឆ្នាំម្នាក់ដែលមានទីលំនៅនៅក្នុងភូមិអាងក្រសាំងឃុំព្រៃលាវីស្រុកព្រៃកប្បាសខេត្តតាកែវត្រូវបានបញ្ជាក់ដោយវិទ្យាស្ថានប៉ាសទ័រកម្ពុជានៅថ្ងៃទី7ខែកុម្ភៈឆ្នាំ 2013ថាមានជំងឺផ្ដាសាយបាសៃ H5N1 កុមារីនេះចាប់ផ្ដើមឈឺនៅថ្ងៃទី28ខែមករាដែលមានជំងឺគ្រុនក្តៅក្អកនិងក្អួតកុមារីបានទទួលការព្យាបាលដំបូងនៅពេទ្យឯកជនប៉ុន្តែគ្មានប្រសិទ្ធភាពបន្តមកត្រូវបានដាក់ឲ្យសម្រាកនៅមន្ទីរពេទ្យគុណធម៌បុផារាជធានីភ្នំពេញនៅថ្ងៃទី31ខែមករាដោយមានគ្រុនក្តៅក្អកនិងហត់ទោះជាមានការជួយសង្គ្រោះយ៉ាងយកចិត្តទុកដាក់ពីសំណាក់ក្រុមគ្រូពេទ្យក៏ដោយក៏កុមារីនេះបានបាត់បង់ជីវិតនៅថ្ងៃទី7កុម្ភៈឆ្នាំ
ដែលស្លាប់ដោយសារជំងឺនេះ18ករណីក្នុងចំណោមករណីផ្ដាសាយបសៃទាំង28 ហើយកុមារនៅតែមានភាពងាយរងគ្រោះច្រើននិងជំងឺនៅតែបន្តគម្រាមកំហែងដល់សុខភាពប្រជាជនយើងអាដាមសូមរំលឹកដល់ឪពុកម្ដាយនិងអ្នកថែទាំកុមារទាំងអស់ទៅដាក់កុមារឲ្យឆ្ងាយពីសត្វបក្សីឈឺឬងាប់និងព្យាយាមឲ្យកុមារលែងឲ្យឆ្ងាយពីកន្លែងមានសត្វបក្សីនិងលាងដៃឲ្យបានញឹកញាប់
ប្រសិនបើពួកគេមានដង្ហើមញាប់ឬពិបាកដល់ដង្ហើមត្រូវនាំកុមារទៅព្យាបាលជាបន្ទាន់នៅគ្រឹះស្ថានសុខាភិបាលដែលនៅជិតផ្ទះរបស់អ្នកបំផុតហើយត្រូវប្រាប់មន្ត្រីសុខាភិបាលពីប្រវត្តិប៉ះពាល់ជាមួយសត្វបក្សីឈឺឬងាប់ក្រុមឆ្លើយតបបន្ទាន់របស់ក្រសួងសុខាភិបាលក្នុងការឆ្លើយតបទៅនឹងការរាតត្បាតនៃជំងឺកំពុងអង្កេតស្រាវជ្រាវដល់ទីកន្លែងកើតហេតុនៅឯមូលដ្ឋាន នឹងមន្ទីរពេទ្យដើម្បីស្វែងរកអ្នកប៉ះពាល់ជិតស្និទ្ធជាមួយនឹងកុមារីនេះនឹងភាពដែលអាចមានទំនាក់ទំនងគ្នាផ្នែកអេពីដេមីសាក្នុងចំណោមករណីទាំង 6 ដែលកើតក្នុងដើមឆ្នាំនេះនិងចាប់ផ្ដើមផ្ដល់ឱសថបង្ការដែលចាំបាច់ជាបន្ថែមយុទ្ធនាការអប់រំសុខភាពសាធារណៈកំពុងត្រូវបានដំណើរការអនុវត្តនៅភូមិដើម្បីជម្រាបជូនដល់សមាជិកក្រុមគ្រួសារ នៅរបៀបបង្ការការចម្លងជំងឺផ្ដាសាយបាសីសារអប់រំរបស់រដ្ឋាភិបាលរួមមានលៀងដៃឲ្យបានញឹកញាប់ដល់កុមារនៅឲ្យឆ្ងាយពីសត្វបាសីនិងសត្វបាសីឲ្យឆ្ងាយពីកន្លែងរស់នៅកុំបរិភោគសត្វបាសីដល់សត្វបាសីដែលធ្វើការបរិភោគត្រូវចំអិនឲ្យបានឆ្អិនចំពោះស្ថានភាពពិភពលោកវិញចាប់ពីឆ្នាំ2003មានករណីផ្ដាសាយបាសីសរុបទាំងអស់ 616នៅក្នុងនោះមាន386អ្នកបានស្លាប់បច្ចុប្បន្ននេះគណៈមេធាវីកម្ពុជាមានសមាជិកជិត783អ្នកកិត្តិយ៍កម្មសិក្សាការីថ្លែងនៅក្នុងសន្និសីទសារព័ត៌មាននាព្រឹកថ្ងៃទី8ខែកុម្ភៈឆ្នាំ2013អាដាមប៊ុនហ៊ុនប្រធានគណៈមេធាវីកម្ពុជា បានបញ្ជាក់ថាបច្ចុប្បន្នគណៈមេធាវីមានសមាជិកជិត786អ្នកកិត្តិយ៍កម្មសិក្សាការីនៅក្នុងនោះមានមេធាវីពេញសិទ្ធ៦៩អ្នកដែលកំពុងបំពេញការងារជាមេធាវីអាដាមប៊ុនហ៊ុនបានឲ្យដឹងទៀតថាបន្ទាប់ពីមានព័ត៌មានលេចឮនៅភីបមិនប្រក្រតីរបស់សមាជិកគណៈមេធាវីមួយចំនួនតូចនោះអាដាមបានជំរុញសមាជិកគណៈមេធាវីទាំង អត្រូវគោរពក្រុមសិលធម៌របស់ខ្លួនក្នុងនាមជាមេធាវីម្នាក់ជានេះទៅទៀតតកតងទៅនឹងការធ្វើខុសរបស់មេធាវីមួយចំនួននោះបច្ចុប្បន្នក្រុមប្រឹក្សាគណៈមេធាវីកំពុងតែស៊ើបអង្កេតហើយនៅក្នុងនោះមានសមាជិកមួយចំនួនបានទទួលការពិន័យទៅតាមកម្រិតទោសដែលបានប្រព្រឹត្តអាដាមបានបន្តថាតកតងទៅនឹងការឡើងបកស្រាយបញ្ហាច្បាប់របស់សមាជិកនៅគណៈមេធាវីនៅតាម ស្ថានីយ៍វិទ្យុនៅទូរទស្សន៍កន្លងទៅឯកឧត្តមប្រធានបានគាំទ្រនៅសកម្មភាពទាំងអស់នោះដែលសមាជិកមួយចំនួនមានឆន្ទៈជួយសង្គមប៉ុន្តែអ្វីដែលជាការព្រួយបារម្ភនោះគឺការបកស្រាយពន្យល់ខ្លឹមសារច្បាប់ដោយមិនបានធ្វើការត្រៀមលក្ខណៈច្បាស់លាស់មិនបានស្រាវជ្រាវឲ្យបានល្អិតល្អន់ឬក៏មិនចំជំនាញដែលខ្លួន